ខ្ញុំសិតដី ថ្ងៃនេះយើងមកញ៉ាំមីលពៅបាទមីលពៅនេះហាងមីលពៅបាទប៉ុន្តែមិនមែនធ្វើពីលពៅទេ មីលពៅតែអត់ដឹងធ្វើពីអីសួរអ្នកលក់ទៅ OK តែពិតមកជីឡាននេះសោះតែពិតមកជីឡាននេះទេអឺម្ចាស់ឡានមកនេះម្ចាស់ឡានហើយក្រោយយើងក្រោយមើលរបៀបចតឡានដឹងនេះនេះមើលអាកង់ក្រោយតែថយថយមិនស្រួលរយៈកង់ឡានអាចចាំមើលក៏ថយមិនហើយក៏ទៅមុខអីទៅក្រោយចង់ដឹងចាំមើលទាំងអស់គ្នាតទៅពេលឈប់កង់ឡានមានអីកើតឡើងអត់បាទបាទបាទហើយប្រាប់ប្រាប់ ប្រាប់ថា OK ខែងតែឌឺ អញ្ចឹង ពិតប្រាប់តើ គ្នាប្រាប់តើតែមកពីយើងចេះតែយកអារម្មណ៍គិតបែបអញ្ចឹងគិតថាគេអញ្ចឹងណានៅពេលដែលខ្លួនយើងអញ្ចឹងហើយបានគិតថាគេអញ្ចឹង ខ្ញុំដឹងហើយថាពេល បាទ នេះឯងនៅមួយសក់សាសំនេះឯងគឺអត់រៀនមាត់អីទេ អាហ្នឹងអឺបើសិនជានិយាយពីគេហៅថាភាសាបច្ចេកទេស organizational behavior គេហៅថា អូ organization behavior គេនិយាយពី organization គេហៅថាអឺគេហៅថា hello error ឬក៏ stereotype ហ្នឹងមិញណា ចេះបាទហើយបើសួរថាអាហ្នឹងស្អីគេ detail ទៅដល់កន្លែងវាយមើលបន្តិចទៅណា ចូល Chat GPT មើល ហ្នឹងហើយហ្នឹងហើយចូលឆាតមើលទៅហ្នឹង មែនទេចា៎ ហើយប្រាប់បានប៉ុណ្ណឹង អឺបើស្រុកខ្ញុំអត់ចាំបាច់ស្អី organization behavior អីទេគឺ human behavior ជា stereotype monopoly ហ្មង OK ឥឡូវ 0502ហើយ កំពុងតែ 04 ធ្វើដំណើរបាទតាមឡានមួយនេះបាទយើងឃើញឡាននេះដូចអត់ស្រួលទេមិញដូចឃើញកញ្ចក់ខ្មៅផងអីផងហើយដូចជាឃើញអ្នកចម្លែកបាទអ្នកចម្លែកជិះឡាននេះឃើញអើតមុខអើតក្រោយហើយសាច់សសរៀងបាទចិនដឹងអីដឹងទេចាំមើលតាមទាំងអស់គ្នាចង់ដឹងថាឡានហ្នឹង ហើយម្នាក់ មានអីកើតឡើងហើយម្នាក់ក្នុងហ្នឹងគឺសង្ស័យប្រុសមួយស្រីមួយមិនដឹងអីដឹងអីចាំមើលសិនបាទចាំមើលទាំងអស់គ្នា រៀន បាទ ស្គមតកៀកសាយមើលច្បាស់ទេត ទៅគេសាយទៅខាង កៀកសាយគមសក់ត្រង់អីមិនដែរ អីមិនដែរ OK ដែរឥឡូវចាំមើលទាំងអស់គ្នាណាបាទចាំមើលទាំងអស់គ្នាមិនស្រួលពីរនាក់ណាអាចអែបឡានណាគៀនឯណាហ្នឹងក្លើតក្លើតក្លើតអីក៏អាចថាបាន OK តោះចាំមើល ពេល បាទ បត់ហើយបត់ហើយ បាទបាទបត់ហើយបត់ហើយឃើញម្ដុំកន្លែងនេះស្ងាត់បាទម្ដុំកន្លែងនេះស្ងាត់បត់ចូលកន្លែងផ្ទះសនៈមិនដឹងអីមិនដឹងចាំមើល អូ ទាំងអស់គ្នា ទៅតែឡានគេបាត់ខ្មៅទៀតបាច់ចូលផ្ទះ ដឹង ស្នា អូត្រូវគេគេអត់ចូលទេបត់ទៀតហើយបាទបត់ដូចប្រវែងដានដូចដឹងតែយើងពងតាម វាសំខាន់ ដូចដឹងពងយើងតាមហ៎បត់រហូតឃើញជីបត់ជីបត់នោះអត់បត់អូយស្អីចេះស្អីចេះបាទអូលើកលើកដៃមកលើកដៃកដាលឲ្យទៀតបាទលើកដៃលើកដៃម្រាមកដាលមិញអឺណាអូចេញមកចេញចេញ មួយសោះមួយក្បែរ ពីរនាក់បាទមួយសមួយខ្មៅ ហើយបាច់ចោះទេ ឈុតដូចគួរសង្ស័យបាទឥឡូវកំពុងតែនេះខ្ញុំវិញហីឃើញឃើញឃើញកំពុងតែថតបាទថតបំផ្លាញផោះតាង អត់មេផងអាជីបើគេមេផង ថតថតបំផ្លាញផោះតាងស្អីស្អីគេទៀតហើយកំពុងតែតាមដាននោះនេះមេមេមេចេញមកហើយទៅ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 ហើយមិញធ្វើមាត់រៀងជក់ជក់ជក់បាទជក់ជក់ឲ្យដើរមកពីរនាក់នេះឃើញកាន់ដៃកាន់ជើងគ្នាក្នុងឡានឥឡូវឃើញចូលមកកន្លែងនេះបាទមកធ្វើអីចេះ 30បាទ ខ្ញុំយកដូចគាត់ កាហ្វេដូងឆ្ងាញ់ អឺកាហ្វេ អេ គាត់សុំកាហ្វេដូងមួយមួយសម្លេងកាហ្វេគេ អត់អីខ្ញុំហ្វេហើយដល់ញ៉ាំអីហើយ កាហ្វេដូងនៅស្គរមិនដែរបងគេទេ កាហ្វេដងស្ករប៉ុន្មានប្រាប់អស់ បានឆ្ងាញ់អូន ហ្វេហ្វាញ់ឌីងអីទៀតហ្វេហ្វាញ់ឌីងគេនឹងសួរ អឺខ្ញុំអត់មាន5ជំហានដើម្បីជោគជ័យខ្ញុំអត់មាន5ជំហានដើម្បីជោគជ័យទេកំង ហើយចង់និយាយគេសួរថាស្ករប៉ុន្មានប្រាប់ថាបងធ្លាប់ញ៉ាំ30ដាក់30ដាក់40ដាក់40ទៅនៅតថ្លៃរឿងជាតិស្ករ សុទ្ធតែ young entrepreneur បង អូមែនដល់ មុខទាំងក្រោយ កំពុងពាក្យស្អាតគ្នាសំខាន់អាយខផលអើនេះពីរអ្នកពីរអ្នក អឺបងបងទិញទៅមួយ ខេអូអស់ memory ហ្មងអស់ memory ហ្មង